បាទគោរពអនុញ្ញាតបាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទជាទីគោរពនិងជាទីស្រឡាញ់បាទតេជជនជាទីរាប់អានបាទហើយថ្ងៃនេះយើងធ្វើការ review បាទសម្រាប់រថយន្តស្អាតស្អាតបាទរថយន្តថ្មីថ្មីបាទសម្រាប់ថ្ងៃចុងសប្តាហ៍ណាបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់បានបាទជាមួយនឹងលក្ខខណ្ឌបងរំលោះបាទពីឃ្លាំងរថយន្តខ្មែរ Modern Auto បាទគឺយើងមានសេវាកម្មបងរំលោះ25ខេត្តក្រុងរាជធានីណាបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់បានរថយន្តស្អាតបាទរថយន្តថ្មីបាទអាចអញ្ជើញមកមើលបានណាបងប្អូនបាទហើយលក្ខខណ្ឌនៃការបងរំលោះបាទពុកម៉ែបងប្អូនអាចចូលរួមតុនបាទពី 15% បាទនៃតម្លៃរថយន្តបាទ15ក៏បាន20ក៏បានណាបងប្អូនបាទហើយសម្រាប់ឯកសារបាទងាយមែនទែនណាបងប្អូនបាទសិក្សា2ថ្ងៃបាទតើ3ថ្ងៃបងប្អូនអាចដករថយន្តបានបាទសម្រាប់បងប្អូនបាទ25ខេត្តក្រុងរាជធានីបាទមិនថាភ្នំពេញឬក៏តាមបណ្ដាខេត្តណាបងប្អូនបាទសិក្សាស្រួលបាទគឺសម្រាប់បាទលក្ខខណ្ឌបាទនៃការបងរំលោះនឹងឯកសារបាទគឺងាយមែនទែនណាបងប្អូនបាទសិក្សាងាយងាយបងប្អូនគ្រាន់តែមានអត្តសញ្ញាណបាទសិស្សគ្រូសាបាទលិខិតបញ្ជាក់ចំណូលបាទជាមួយនឹងបានបើកបបាទពុកម៉ែបងប្អូនអរគុណបាទនឹងទទួលបានបាទជាមួយនឹងរថយន្តស្អាតស្អាតបាទរថយន្តថ្មីថ្មីបាទពីឃ្លាំងនោះរថយន្តបាទខ្មែរ Modern Auto ណាបងប្អូនបាទហ្នឹងបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតាមដានបាទជាមួយនឹងការ live តើបងប្អូនបាទជួយ CM រយៈមួយមកបងប្អូនអរគុណបាទជួយ CM រយៈមួយបាទដើម្បីចាយចាយបាទរាល់ព័ត៌មានបាទនៃការ live ណាបងប្អូនបាទពិសេសពិសេសមែនទែនបាទយើងមានរថយន្តស្លាកលេខច្រើនគ្រឿងបាទហើយពុកម៉ែបងប្អូនអាចធ្វើការកម្មងបានបាទជាមួយនឹងរថយន្តស្អាតស្អាតបាទរថយន្តថ្មីថ្មីបាទពីឃ្លាំងលក់រថយន្តបាទខ្មែរ Modern Auto ណាបងប្អូនបាទហើយសម្រាប់រថយន្តបាទគឺយើងមានការធានាជូនបាទឡានអត់បុកអត់កាតបាទអត់ស្ងោបដោពោអត់ធ្វើច្រេះណាបងប្អូនបាទមានការធានាជួសជុលជូនបាទរយៈពេល1ខែពេញណាបងប្អូនបាទមិនថាស្លាកលេខឬក៏ក្រដាសពន្ធបាទសម្រាប់ពុកម៉ែបងប្អូនដែលគាត់ទិញពីឃ្លាំងលក់រថយន្តបាទខ្មែរ Modern Auto ណាបងប្អូនបាទលក្ខខណ្ឌពិសេសពិសេសបាទងាយងាយបាទសិក្សាលឿនទេបងប្អូនបាទគឺឲ្យតែពុកម៉ែបងប្អូនបាទមានឯកសារគ្រប់គ្រាន់បាទហើយមិនចង់ឲ្យខាងស្ថាប័នធនាគារបាទចោះដល់ផ្ទះបាទពុកម៉ែបងប្អូនអាចត្រូវការតាក់ទងមកខាងផ្នែកម៉ូឌែលអូតូបានណាបងប្អូនបាទពិសេសមែនទែនបាទហើយសម្រាប់លក្ខខណ្ឌបាទបងប្អូនអាចចូលរួមទុនបាទពី15ឬក៏ 20% ណាបងប្អូនបាទនៃតម្លៃរថយន្តណាបងប្អូនបាទតោះបងប្អូនអរគ្នាបាទដល់កំពុងតាមដានបាទជាមួយនឹងការ live តោះបងប្អូនបាទជួយ share លក្ខមួយមកបាទដើម្បីចាយចាយបាទរាល់ព័ត៌មានបាទនៃការ live ណាបងប្អូនបាទហើយសម្រាប់ពុកម៉ែបងប្អូនដែលគាត់មិនចង់ចំណាយទុនបាទក្នុងការទិញរថយន្តយកទៅប្រើបាទបងប្អូនអាចជ្រើសរើសបាទជាមួយនឹងសេវាកម្មបងរំលោះបានបាទដោយគ្រាន់តែមានទុនបាទចូលរួមបាទពី15ទៅ 20% ណាបងប្អូនបាទលក្ខខណ្ឌងាយងាយបាទហើយសម្រាប់នៅមុខខាងមុខនេះគឺស្លាកលេខបាទគឺយើងមានរថយន្តស្លាកលេខបាទច្រើនគ្រឿងមែនទែនណាបងប្អូនបាទមាន RX300 បាទមាន Highlander បាទមាន Corolla បាទហើយសម្រាប់ពុកម៉ែបងប្អូនបាទជាពិសេសនោះគឺរថយន្ត Pro បាទមានទាំងស្លាកលេខទាំងកាដាពន្ធណាបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនបាទដែលគាត់ចង់បានបាទជាមួយនឹងរថយន្តស្អាតបាទរថយន្តថ្មីបាទរថយន្តដែលមានការធានាបាទអាចអញ្ជើញមកដល់ទីតាំងបាទផ្នែកម៉ូឌែលម៉ូតូបានណាបងប្អូនអរគុណបាទតោះបងប្អូនដែលកំពុងតាមដានបាទជួយស៊ីម្នាក់មួយមកបងប្អូនអរគុណបាទជួយស៊ីម្នាក់មួយបាទម្នាក់ពីរបាទដើម្បីចែកចាយបាទព័ត៌មានបាទនៃការ live ណាបងប្អូនបាទហើយសម្រាប់ពុកម៉ែបងប្អូនដែលគាត់មិនចង់ចំណាយរាល់ទុនសុទ្ធបាទក្នុងការទិញរថយន្តយកទៅប្រើបាទបងប្អូនអាចជ្រើសរើសបាទជាមួយនឹងសេវាកម្មបងរំលងបានបាទ25ខេត្តក្រុងរាជធានីអ្នកនៅខេត្តក៏អាចបងរំលងបានបាទអ្នកនៅទីក្រុងភ្នំពេញបាទធ្វើការរោងចក្រនៅផ្ទះជួលបាទក៏អាចបងរំលងបានដែរបងប្អូនបាទពិសេសពិសេសលក្ខខណ្ឌងាយងាយបាទហ្នឹងហើយបងប្អូនបាទជាមួយនឹងរថយន្តបាទនៅខាងក្នុងបាទបងប្អូនបាទជួបជាមួយនឹងរថយន្ត Toyota Pro បាទឆ្នាំ06បាទប្រភេទពណ៌ខ្មៅ Full Option បាទបងប្អូនដែលគាត់ចង់បានប្រភេទពណ៌ខ្មៅ Full បាទប្រភេទរថយន្តស្លាកលេខបាទអាចអញ្ជើញមកបងប្អូនបាទរថយន្តនេះលែងហើយស្អាតបាទជាមួយនឹងចង្កៀងគុជបាទពិលកាងកွားវិញគឺរង្វង់17កាល់បូមហើយណាបងប្អូនបាទស្អាតមែនទែនបាទសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់បានបាទអាចធ្វើការតាក់ទងមកបងប្អូនបាទធ្វើការតាក់ទងមកបាទហើយខាងក្នុងវិញគឺយើងលែងហើយស្រស់ស្អាតមែនទែនបាទខាងក្នុងពណ៌លឿងទៀតណាបងប្អូនបាទជាមួយនឹង Formica Chair បាទដោយសារយើងដោះ Formica យកទៅធ្វើណាបងប្អូនដែលសាប់ប្រេសឥឡូវគឺយើងអត់តាន់បានយកមកចាប់ទេបាទហើយបងប្អូនអាចអញ្ជើញមកមើលបានណាបងប្អូនបាទរថយន្តនេះបងប្អូនបាទចូលរួមទុនបាទ 15% ក៏បានបាទ 20% ក៏បានណាបងប្អូនបាទនៃតម្លៃរថយន្តបាទពុកម៉ែបងប្អូនបាទនឹងទទួលបានដល់រថយន្តដ៏ស្អាតស្អាតបាទរថយន្តនេះលែងហើយបាទកប់ស្រីតែម្ដងបាទ06បាទប្រភេទរថយន្តស្លាកលេខ Full Option
បាទសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់បានរថយន្តស្អាតបាទរថយន្តថ្មីបាទអាចអញ្ជើញមកបងប្អូនបាទ06 full បាទ full ពេញណាបងប្អូនបាទខាងក្នុងពួរលឿងថ្មីស្អាតកប់សេរីតែម្ដងបាទសម្រាប់ពុកម៉ែបងប្អូនដែលចង់បានបាទរថយន្តថ្មីថ្មីស្អាតស្អាតបាទអាចអញ្ជើញមកដល់ទីតាំងមកបងប្អូនបាទហើយយើងមានការធានាជូនណាបងប្អូនបាទសម្រាប់រថយន្តនេះបាទគឺមានការធានាទៅលើប្រព័ន្ធភ្លើងទូទៅបាទអាគុយ Hybrid ABS ណាបងប្អូនបងប្អូនទាំងអស់គ្នាបាទគ្រឿងក្រោមបូមទឹកបាទគឺយើងមានការធានាច្រើនមែនទែនបាទហើយក៏មានការសេវាជួសជុលបាទគឺរយៈពេល Warranty ក្នុង1ខែបាទបងប្អូនមានបញ្ហាអាចយកមកបាទគឺ Warranty យើងបងប្អូនមិនលឿអស់សេវាក្នុងការជួសជុលទេណាបងប្អូនអរគុណបាទហើយលក្ខខណ្ឌបាទបងប្អូនទិញជាលុយសុទ្ធក៏បានបាទទិញបងរំលោះក៏បានឬក៏ពុកម៉ែបងប្អូនបាទមានរថយន្តស្រាប់បាទអាចយកមកវៃដោបានណាបងប្អូនបាទវៃដោបានបាទសម្រាប់ Toyota Prius 06 full ណាបងប្អូនបាទមានលុយសុទ្ធបាទអាចយកមកវៃដោបានបាទលក្ខខណ្ឌពិសេសងាយងាយទេបាទទិញលុយសុទ្ធក៏បានទិញបងរំលោះក៏បានបាទសម្រាប់បងប្អូនដែលតតមិនចង់ចំណាយបាទរាល់ទុនសុទ្ធបាទក្នុងការទិញរថយន្តយកទៅប្រើបាទចង់ទុកតុនរ៉ូស៊ីបាទបងប្អូនអាចធ្វើការជ្រើសរើសបាទជាមួយនឹងសេវាកម្មបងរំលោះបាទដោយគ្រាន់តែមានតុនបាទចូល 15% 20% បាទនៅតម្លៃរថយន្តបងប្អូនបាទនៅទទួលបានបាទជាមួយនឹងរថយន្តដ៏ស្រស់ស្អាតណាបងប្អូនបាទហើយសម្រាប់ឯកសារបាទនៃការបងរំលោះបងប្អូនជាប់មកនៅអត្តសញ្ញាណប័ណ្ណបាទសិទ្ធិគ្រួសារបាទលិខិតបញ្ជាក់ចំណូលបាទជាមួយនឹងប័ណ្ណបើកបរណាបងប្អូនអរគុណបាទអូខេហ្នឹងហើយបងប្អូនទាំងអស់គ្នាបាទជាទីគោរពនិងជាទីស្រឡាញ់បាទតេជនជាទីរាប់អានបាទយើងជួបមួយទៀតបាទសម្រាប់ពណ៌តយោទឹកបាទ05ពាក់កដាល full បាទស្លាកលេខ 2AX បងប្អូនបាទរថយន្តស្អាតថ្មីមែនទែនបាទរថយន្តនេះបាទសាច់ដាច់ធានាជូនបាទអត់ច្រេះអត់បុកអត់កាតណាបងប្អូនបាទអត់ដោពណ៌បាទហើយលេខយ៉ាន់បាទយ៉ាន់វិញគឺ17បាទយ៉ាន់ស្ពួរគាត់បូមហើយបាទខាងក្នុងពណ៌លឿងថ្មីស្អាតកប់សេរីតែម្ដងណាបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់បានបាទជាមួយនឹងរថយន្តស្អាតស្អាតបាទរថយន្តថ្មីថ្មីបាទរបស់ឃ្លាំងលក់រថយន្តបាទខ្មែរម៉ូដែលអូតូបងប្អូនអាចធ្វើការអញ្ជើញមករកទីតាំងបានបាទសម្រាប់ទីតាំងយើងបាទមានអាសយដ្ឋានស្ថិតនៅតាមបណ្ដោយផ្លូវត្រង់មន់បាទជិតក្រសួងកិច្ចការនារីបាទជិត Stop E ខាងបាទផ្សារដំណាក់ធំណាបងប្អូនបាទពុកម៉ែបងប្អូនមកពី Stop E ខាងផ្សារដំណាក់ធំបាទមករក Stop North Bridge បាទតែ400ម៉ែត្រទេបាទនៅខាងស្ដាំដៃណាបងប្អូនបាទប្រភេទរថយន្ត Prius Toyota Prius 05ពាក់កដាល full បាទប្រភេទរថយន្តស្លាកលេខបាទខាងក្នុងពណ៌លឿងធានាជូនអត់ច្រេះអត់បុកអត់កាតបាទអត់បដូរពណ៌បាទហើយក៏មានការធានាបាទ warranty ការជួសជុលគឺធានាជូន1ខែពេញតែម្ដងបាទបងប្អូនបាទគឺយើងមានការធានាទៅលើម៉ាស៊ីនបាទប្រអប់លេខបាទបូមទឹកគ្រឿងក្រៅមកគុយ hybrid បាទជាពិសេសនោះគឺប្រព័ន្ធភ្លើងទូទៅណាបងប្អូនអរគុណបាទហ្នឹងហើយបងប្អូនបាទដែលកំពុងតាមដានបាទជាមួយនឹងការ liveបាទបងប្អូនបាទជួយសៀម្នាក់មួយមកបងប្អូនអរគុណបាទជួយសៀម្នាក់មួយបាទម្នាក់ពីរបាទដើម្បីចាយចាយបាទព័ត៌មានបាទនៃការឡាយណាបងប្អូនបាទយើងមានរថយន្តថ្មីថ្មីស្អាតស្អាតជាច្រើនគ្រឿងបាទហើយសម្រាប់ពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តបាទចង់បានរថយន្តស្អាតតែមិនចង់ចំណាយទុនសុទ្ធបាទក្នុងការទិញរថយន្តយកទៅប្រើបាទបងប្អូនអាចធ្វើការជ្រើសរើសបាទជាមួយនឹងសេវាកម្មបងរំលងបានបាទដោយចូលរួមទុនតែ 15-20% បាទនៃតម្លៃរថយន្តណាបងប្អូនបាទហើយសម្រាប់បងប្អូនដែលគាត់មានរថយន្តស្រាប់បាទអាចយកមកវៃដោបានណាបងប្អូនបាទអាចយកមកវៃដោបានបាទលក្ខខណ្ឌពិសេសងាយងាយតែងដាច់វៃដោក្នុងបងរំលោះណាបងប្អូនបាទ25ខេត្តក្រុងរាជធានីតែម្ដងបាទហើយបងប្អូនដែលបាទគាត់មិនចង់ចំណាយរាល់ទុនសុទ្ធបាទក្នុងការទិញរថយន្តយកទៅប្រើបាទបងប្អូនអាចជ្រើសរើសបាទជាមួយនឹងសេវាកម្មបងរំលោះបានបាទហើយសម្រាប់លក្ខខណ្ឌបាទនៃការបងរំលោះបាទពុកម៉ែបងប្អូនបាទឯកសារនិងព័ត៌មានផ្សេងបាទបងប្អូនអាចធ្វើការខលបាទដើម្បីប្រឹក្សាបាទផ្នែកលុបបាទគឺយើងផ្ដល់យោបល់បាទប្រឹក្សាជូនណាបងប្អូនបាទសម្រាប់គ្រប់រថយន្តបាទជាមួយនឹងលក្ខខណ្ឌនៃការបងរំលោះបាទហ្នឹងហើយអូខេបងប្អូនបាទយើងជួបបាទជាមួយនឹងប្រភេទLuxus RX 300បាទសម្រាប់បងប្អូនដែលគាត់រត់តាមខេត្តណាបងប្អូនបាទជាពិសេសគឺតាមតំបន់ភ្នំបាទបងប្អូនអាចប្រមើលបានបាទជាមួយនឹង RX 300ឆ្នាំ2000ប៉ុង2បាទរថយន្តនេះបាទប្រភេទប៉ុង2បាទកប់សេរីណាបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនដែលនៅតាមបណ្ដាខេត្តបាទដូចជាកោះកុងបាទឬក៏បងប្អូនបាទនៅខេត្តបាទចូលចំការបាទពិសេសមែនទែនបាទប្រភេទប៉ុង2គឺផ្លូវ off road គឺមិនអេមែនទែនណាបងប្អូនបាទគឺមានការបាទកម្លាំងនៃការរមូលកង់បាទទាំង4បាទក៏ដូចជាឡើងភ្នំចុះភ្នំសុវត្ថិភាពទាំងការធ្វើដំណើរបាទក៏ដូចជាផ្លូវពិបាកណាបងប្អូនបាទហើយ RX 300នេះបាទតម្លៃធូរទេបងប្អូន
បាទតម្លៃតែ 12,000 ជាងទេណាបងប្អូនបាទ 12,000 ជាងទេបាទតម្លៃស្មើនឹងរថយន្តព្រុសដែរបងប្អូនបាទហើយប្រភេទរថយន្តគ្រួសារធំបាទត្រូវសម្រាប់ពុកម៉ែបងប្អូនបាទដែលគាត់បាទមានអាជីវកម្មបាទដឹកអីវ៉ាន់ឬក៏រថតាក់ស៊ីបាទអេមពិសេសមែនទែនបាទរថយន្តនេះបងប្អូនយកទៅភ្ជាប់កាសក៏បានដែរបាទហើយប្រភេទរថយន្តស្អាតធានាអត់បុកអត់ច្រេះអត់កាត់តបាទអត់ស្ងោបដោពោះយើងមើលខាងក្នុងពណ៌លឿងកប់សេរីបាទលេងជាមួយនឹងអឺមញ៉េបាទមញ៉េ touch screen ហើយបាទ connect bluetooth ក៏បានបាទជាមួយនឹង memory card ក៏បានដែរបាទគឺចាក់គឺអេមែនទែនបាទសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់បានបាទរថយន្តស្អាតបាទធានាទឹកថ្នាំសាច់ដែកបាទហើយសម្រាប់រថយន្តនេះដែរបងប្អូនបាទអកងវិញគឺលេងកង18បាទកលបោបើកង18បាទមកស្អាតមែនទែនបាទសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់បានបាទរស់រាល់ឡើងណាបងប្អូនបាទរស់រាល់ឡើងបាទពេញដាច់ໄវដងក្នុងបងប្អូនបាទហើយសម្រាប់បងប្អូនដែលគាត់មានរថយន្តស្រាប់បាទចង់បាន RX 300បាទឆ្នាំ2000បាទអាចអញ្ជើញយកមកໄວដងបានណាបងប្អូនបាទឬក៏បងបងគាត់មិនចង់បងរំលោះបាទចង់ពេញដាច់បាទអាចអញ្ជើញមកបងប្អូនបាទតំណាក់តំណងមកបាទមកដល់ខ្មែរបាទ model auto បាទអញ្ជើញមកបាទគឺសម្រាប់រថយន្តនេះបងប្អូនអាចបងរំលោះក៏បានបាទពេញលុយសុទ្ធក៏បានបាទឬក៏ពុកម៉ែបងប្អូនបាទមានរថយន្តស្រាប់បាទអាចយកមកໄວដងបានណាបងប្អូនដល់គ្នាបាទឡានលេងហើយបាទប៉ុបសេរីយ៉ាន18បាទឆ្នាំ2002បាទពិសេសបាទសម្រាប់ផ្លូវអូប្រូតណាបងប្អូនដល់គ្នាបាទអូខេហ្នឹងបងប្អូនបាទយើងមើលមួយទៀតបាទសម្រាប់ប្រភេទ Toyota Highlander បាទ01បាទប៉ុង2បាទប្រភេទម៉ាស៊ីន4ណាបងប្អូនបាទបងប្អូនដែលគាត់ចង់បានម៉ាស៊ីន4បាទប៉ុង2បាទអាចអញ្ជើញមកបាទសម្រាប់ផ្លូវអូប្រូតដូចគ្នាណាបងប្អូនបាទពិសេសមែនទែនបាទរថយន្តស្អាតបាទរថយន្តថ្មីអត់បុកអត់កាត់តបាទអត់ដោពោណាបងប្អូនបាទសម្រាប់រថយន្តនេះបងប្អូនបាទចូលរួមតុនបងរំលោះក៏បានឬក៏ទិញដាច់ក៏បានបាទវ៉ៃដូក៏បានបាទពិសេសមែនទែនបាទសម្រាប់រថយន្តស្អាតបាទរថយន្តថ្មីណាបងប្អូនបាទឆ្នាំ01បាទប្រភេទរថយន្ត Highlander បាទ Toyota Highlander ប៉ុង2ម៉ាស៊ីន4ណាបងប្អូនបាទធំទលាយបាទរថយន្តនេះបាទខាងក្នុងវិញគឺទលាយមែនទែនបាទសម្រាប់បងបងហើយគាត់មានអាជីវកម្មបាទដឹកអីវ៉ាន់បាទឬក៏រថតាក់ស៊ីពិសេសអេមែនទែនណាបងប្អូនបាទរថតាក់ស៊ីបាទឡានស្អាតថ្មីអត់ច្រេះអត់បុកអត់កាត់តបាទអត់បដូរពណ៌ណាបងប្អូនបាទហើយលេងជាមួយនឹងមញ៉េបាទកាមេរ៉ាក្រោយហើយបាទស្អាតកប់ស្រីបងប្អូនបាទស្អាតថ្មីកប់ស្រីតែម្ដងបាទសម្រាប់ពុកម៉ែបងប្អូនដែលគាត់មិនចង់ចំណាយរាល់ទុនសុទ្ធបាទក្នុងការទិញរថយន្តយកទៅប្រើបាទអាចជ្រើសរើសបាទជាមួយនឹងសេវាកម្មបងរំលោះបានបាទដោយចូលរួមទុនបាទ15-20%បាទនៃតម្លៃរថយន្តបាទពុកម៉ែបងប្អូនបាទនឹងទទួលបានបាទជាមួយនឹងរថយន្តដ៏ស្រស់ស្អាតណាបងប្អូនអរគុណបាទបាទបងប្អូនអរគុណបាទជាទីគោរពនិងជាទីស្រឡាញ់ដល់អតិជនជាទីរាប់អានបាទសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតាមដានបាទជាមួយនឹងការ live ក៏បងប្អូនបាទជួយស៊ីម្នាក់មួយមកបាទស៊ីម្នាក់មួយបាទម្នាក់ពីរបាទដើម្បីចែកចាយព័ត៌មានបាទនៃការ live បាទហើយយើងមានប្រភេទកូរ៉ូឡាបាទសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់បានកូរ៉ូឡា LE បាទយើងមាន03 LE បាទប្រភេទរថយន្តស្អាតបាទលេងជាមួយនឹងចង្កៀងគុជបាទសញ្ញោបដិញបាទអេមកប់សេរីណាបងប្អូនបាទស្លាកលេខ PRL បាទពណ៌ប្រផេះបាទបងប្អូនដល់គ្នាបាទរថយន្តនេះស្អាតមែនទែនបាទខាងក្នុងពណ៌លឿងបាទឡានលេងហើយបាទជាមួយនឹងមញ៉េបាទកាមេរ៉ាក្រោយបាទម៉ាសេតតែម្ដងណាបងប្អូនបាទប្រភេទកូរ៉ូឡាបាទពុនផ្លូវតែ100,000រៀលទេបងប្អូនបាទលើសអាប្រុសតែ20,000រៀលទេបាទហើយការស៊ីសាំងគឺតិចបាទស៊ីសាំងតិចមែនទែនណាបងប្អូនបាទប្រភេទកូរ៉ូឡាបាទកូឡាបាទរថយន្តគ្រួសារបាទលក្ខណៈរថយន្តសន្សំចៃសាំងដែរបាទហើយពុនផ្លូវធូរបាទសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់បានបាទអាចអញ្ជើញមកដល់ទីតាំងបងប្អូនបាទទិញដាច់ក៏បានទិញបងរំលោះក៏បានបាទឬក៏បងប្អូនបាទមានរថយន្តស្រាប់បាទអាចយកមកវាយដោបានបាទជាមួយនឹងកូរ៉ូឡាអេកូរ៉ូឡា LE បាទឆ្នាំ03បាទប្រភេទរថយន្តគ្រួសារណាបងប្អូនដល់គ្នាបាទហើយយើងមើលមួយទៀតបាទសម្រាប់ Toyota Prus បាទ07ពណ៌ក្រហមបាទសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់បាន07បាទប្រភេទរថយន្តក្តារពន្ធបាទអាយដល Toyota Prus បាទអាចអញ្ជើញមកបាទហើយឆ្នាំខ្ពស់មែនទែនណាបងប្អូនបាទឆ្នាំផលិតគឺ07 full បាទប្រភេទរថយន្តក្តារពន្ធបាទស្អាតធានាអត់ច្រេះអត់បុកអត់កាត់តបាទអត់ស្ងោបដោពោះបាទហើយរថយន្តនេះទឹកថ្នាំវិញគឺនៅស៊ីនមួយជុំណាបងប្អូនបាទស៊ីនមួយជុំធានាឡានអត់ច្រេះបាទអត់កាត់តបាទអត់ស្ងោបដោពោះបងប្អូនបាទឡានស្អាតថ្មីបងប្អូនហើយបាទយើងមើលកៅអីបាទកៅអីវិញគឺថ្មីមែនទែនណាបងប្អូនបាទកៅអីយើងដេរថ្មីហើយយើងស្រោបជាមួយនឹងថង់ផ្លាស្ទិកបាទការពារប្រឡាក់បាទស័កសមមែនទែនបាទគឺកៅអី highlight ពណ៌
បាទក្នុង Cherry បាទ Cherry លីខ្មៅណាបងប្អូនបាទហើយស័កសមជាមួយនឹងរថយន្តពណ៌ក្រហមបាទស្អាតពិសេសមែនទែនបាទសម្រាប់ពុកម៉ាក់បងប្អូនបាទដែលគាត់ចង់បានបាទជាមួយនឹង Toyota Prius បាទឆ្នាំផលិតឆ្នាំ07 Full Option បាទអាចអញ្ជើញមកដល់ទីតាំងណាបងប្អូនបាទអាចអញ្ជើញមកដល់ទីតាំងមកបាទទិញដាច់ប្រៃដោនឹងបងរំលោះបាទលក្ខខណ្ឌពិសេសងាយងាយបាទសម្រាប់ពុកម៉ាក់បងប្អូនអរគ្នាបាទដែលចង់បានបាទជាមួយនឹងរថយន្តស្អាតបាទរថយន្តថ្មីបាទពីរឃ្លាំងលោករថយន្តបាទខ្មែរម៉ូដែលម៉ូតូណាបងប្អូនអរគ្នាបាទហើយយើងមើលមួយទៀតបាទសម្រាប់រថយន្តស្លាកលេខ05 Full បាទបងប្អូនគាត់ចង់បាន05 Full បាទពណ៌មាសបាទស្លាកលេខបាទស្លាកលេខ2អសបាទអាចអញ្ជើញមកបងប្អូនបាទទឹកឆ្នាំសាច់ដាច់គឺនៅសឡុំអត់ច្រេះអត់បុកអត់កាត់តបាទអត់ស្ងោបដោពណ៌បាទសម្រាប់ពុកម៉ែបងប្អូនគាត់ចង់បានបាទជាមួយនឹងរថយន្តដ៏ស្រស់ស្អាតបាទអាចអញ្ជើញមកដល់ទីតាំងណាបងប្អូនបាទ05 Full Option ពណ៌លឿងបាទកប់ស្រីបាទពណ៌ខាងក្នុងពណ៌លឿងណាបងប្អូនបាទពណ៌មាសបាទស្អាតមែនទែនបាទប្រភេទ Full ពេញបាទបតុងចុច7បង8បាទជាមួយនឹងបាស JBL ណាបងប្អូនដល់គ្នាបាទសម្រាប់ពុកម៉ែបងប្អូនដែលចង់បានបាទហើយសម្រាប់រថយន្តនេះបងប្អូនទិញជាលុយសុទ្ធក៏បានបាទទិញជាបងរំលោះក៏បានបាទលក្ខខណ្ឌនៃការបងរំលោះបាទមានទុនចូលរួម 15% ក៏បានឬក៏អាចរំលោះសុទ្ធបាន 100% បានដោយមិនបាច់មានទុនចូលរួមណាបងប្អូនបាទសម្រាប់05 Full បាទជាប្រភេទរថយន្តស្លាកលេខបាទស្អាតថ្មីបាទកប់ស្រីណាបងប្អូនបាទថ្មីមែនទែនបាទសម្រាប់ពុកម៉ែបងប្អូនដែលចង់បានបាទជាមួយនឹងរថយន្តស្អាតស្អាតបាទរថយន្តថ្មីថ្មីបាទពីរឃ្លាំងលើរថយន្តខ្មែរម៉ូដែលម៉ូតូបាទបងប្អូនអាចអញ្ជើញមកដល់ទីតាំងណាបងប្អូនបាទមកដល់ទីតាំងមកបាទហើយសម្រាប់លក្ខខណ្ឌបាទនៃការបងរំលោះបាទក៏ដូចជាឯកសារផ្សេងផ្សេងបាទរាល់ព័ត៌មានលម្អិតបាទតាក់ទងជាមួយនឹងតម្លៃរថយន្តបាទក៏ដូចជាឯកសារផ្សេងផ្សេងបងប្អូនអាចធ្វើការខលបាទតំណាក់តំណងតាមលេខដែលយើងដាក់ក្នុងការ LINE បាទឬក៏ Inbox ណាបងប្អូនបាទចូលតាមឆាតបាទសម្រាប់ព័ត៌មានលម្អិតបាទហើយសម្រាប់ពុកម៉ែបងប្អូនដែលគាត់មិនចង់ចំណាយរាល់ទុនសុទ្ធក្នុងការទិញរថយន្តយកទៅប្រើបាទអាចជ្រើសរើសបាទជាមួយនឹងសេវាកម្មបងរំលោះបានណាបងប្អូនបាទហើយបងប្អូនដែលកំពុងទស្សនាបាទជាមួយនឹងការ Live បងប្អូនអាចជួយសៀម្នាក់មួយបាទហើយចង់បានរថយន្តណាបងប្អូនអាច comment បានណាបងប្អូនបាទ comment ពីរថយន្តបាទឆ្នាំណាសូនប្រហែលពោអីណាបងប្អូនបាទហ្នឹងបងប្អូនអរគុណបាទអរគុណបាទមុននឹងបាត់ការ Live បាទពីខ្ញុំបាទមានភឿនបាទសូមគោរពជូនពរពុកម៉ែបងប្អូនអរគុណបាទជួបប្រទះសេចក្តីសុខបាទសេចក្តីចម្រើនបាទហើយរកទទួលទានមានបានបាទជាមួយនឹងគ្រូសាគ្រប់គ្រប់ក្រុមគ្រូសាណាបងប្អូនអរគុណបាទហើយសូមចូលរួមទាំងអស់គ្នាបាទនៅ3កា2 3កុំទាំងអស់គ្នាបាទពីខ្ញុំបាទមានភឿនបាទសូមអរគុណបាទសូមជម្រាបលា